សូមគោរពសួស្តីដល់អ្នកទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូនេះស្វាគមន៍មកកាន់វីដេអូថ្មីខ្ញុំបាទសែនយុវជនក្នុង Channel Cambodia KA អូខេអស់រយៈពេលយ៉ាងយូរហើយខ្ញុំខាតបានចេញវីដេអូតែតកតងទៅនឹងប្រធានបទពីភាសាទៅលើប្រធានបទផ្សេងៗប៉ុន្តែថ្ងៃនេះគឺខ្ញុំមានប្រធានបទមួយចង់លើកយកមកនិយាយគឺតាមទស្សនៈខ្ញុំទេមិនបង្កើតត្រូវឬក៏ខុសទេអ្នកទាំងអស់នេះអាចជួយមតិបានខ្ញុំគិតថាមនុស្សបច្ចុប្បន្នគាត់ចូលចិត្តតាមទស្សនៈមួយគឺទស្សនៈថ្លៃមកត្រកស្អុយមួយស្អុយទាំងអស់គឺជាចិត្តប្រាណស្នាមមែនតើយើងអាចកម្លែងមកទៅតាមសង្គមយើងផ្ទាល់បច្ចុប្បន្នបើនិយាយច្រើនឥឡូវលើកមើលបញ្ហាតកតគ្រូបង្រៀនគ្រូបង្រៀនមានរាប់លានអ្នកប៉ុន្តែត្រង់តែគ្រូបង្រៀនម្នាក់ពីរនាក់ក៏ធ្វើខុសវិន័យសាលាដូចជាគាត់បង្រៀនដោយខ្វះការយកចិត្តទុកដាក់គាត់បង្រៀនមិនចេញពីចិត្តគាត់ខ្ជិលបង្រៀនឬក៏គាត់បង្រៀនដើម្បីគេបលុយសិស្សរៀនគួរក្នុងចំណោមលានអ្នកមានតែប្រមាណអ្នកចុះប្រមាណថាមាន20អ្នកចុះឬក៏100អ្នកហើយចំនួនគ្រូទាំងអស់មានដល់រាប់លានអ្នកក្រន់តែចំនួនមនុស្សភាគតិចដែលមាន10 20អ្នកឬក៏100អ្នកដែលធ្វើខុសវិន័យដល់គៀបសង្កត់សិស្សហើយយើងគូដល់បង្ខំយកលុយសិស្សហ្នឹងមនុស្សយើងជឿចាប់ប្រកាន់ថាគ្រូនៅស្អីមិនដឹងបរិញ្ញយកទៅលុយសិស្សបរិញ្ញកាត់បរិញ្ញគៀបទៅលុយរៀនគូគាត់ជឿចាប់តែស្នាហ្នឹងគាត់គិតមកថាអូគ្រូល្អល្អមកមកកភ្លុះពេញដៃគាត់មិនដែលមិនឃើញមិនដែលមិនឃើញពីចំណុចល្អគាត់មានចំណុចអាក្រក់គាត់ចាប់បានតែចំណុចល្អគាត់ចាប់សុខបានហើយចាំខ្ញុំថាចំណុចអាក្រក់គាត់ចាប់បានមើលតែចំណុចល្អវិញគាត់ដែរមើលឃើញគាត់ចាប់គិតចឹងពេកតែចំណុចល្អគាត់ស្មោះលើកតែចំណុចអាក្រក់គាត់លើកលឿនពីត្រង់មកហើយខ្ញុំមិនមែនថាអត់ទួលខ្ញុំមកគាត់ចឹងណាអាឡូជាក់ស្ដែងដូចជារឿងបញ្ហាមួយទៀតចាស់ឆ្លងដល់រឿងមន្ត្រីរាជការមួយទៀតតែតងមុនខ្ញុំនិយាយនឹងគ្រូបង្រៀនឥឡូវនិយាយនឹងប៉ូលីតិកម្ដងយើងមើលព័ត៌មានហូនេះអ្នកតាក់តាក់នេះខមណបជាលានលឿនមកគេមកឯងចេញបញ្ចេញគ្នានឹងខ្វល់សុខថានេះតអ្នកតាក់លេខពាក់បំពាក់តាក់លេខខមហើយនឹងណបនេះទៅបានឆ្លើយអ្នកពាក់តាក់លេខធម្មតាទៅបានឆ្លើយមិនតែពេលបើមើលឃើញហូទៅហ៊ានលុយយ៉ាងនិយាយយ៉ាងបើភ្លេចមើលថានៅលើចរាចរណ៍ដងផ្លូវមានមនុស្សរាប់លានអ្នកដឹកជីឬក៏បើកបោដល់មិនគ្រប់ច្បាប់បើកលឿនលឿនអត់ឃើញផ្លាក់លេខណបលក៏ទៅបានបោកមុខខ្ញុំមួយមុខទៅចាប់តាមនិយាយពីដល់ហ៊ានទូទៅថាហ៊ានរបស់ហ្នឹងគឺឆ្លើយឆ្លើយចឹងមួយទៀតដូចមកព័ត៌មានដែលមានបញ្ហាបាញ់បោះអូក៏មានបញ្ហាផ្ទៃពន្ធបាញ់នេះងាប់មួយមួយចាប់តាមចោលថាអូគលិធានពេកអមអីហ្នឹងស្រោមក៏ពេញមើលថាថាព័ត៌មានដែលជនស៊ីវិលធម្មតាកាត់សម្លាប់គ្នារាប់រយនាក់ក៏មិនដែលមើលឃើញក្រតែកម្មតីកំពុងបាញ់គ្នាងាប់មួយមួយគាត់ចាប់តាមប្រមូលយកទៅអស់មកក៏ពេញនឹងឃើញថាអ្នកដែលបាញ់បោះមួយមួយគឺជាលក្ខណៈអ្នកមិនបានចូលសាលាត្រឹមត្រូវឬក៏ចូលតាមខ្សែមិនដឹងយើងមិននិយាយច្រើនយើងដឹងខ្លួនឯងហ្នឹងបើអ្នកគេចូលសាលាត្រឹមត្រូវគេកាន់តែភ្លឹងធុញហើយខ្ញុំគ្រប់ស្គាល់អ្នកដែលឡប់ចូលយើងត្រឹមត្រូវគាត់និយាយថាឃើញភ្លឹងធុញបើដេញនៅទីអត់ទៅភ្លឹងអញ្ចឹងគេលើចំការនេះដែរមែនដូចអ្នកមិនបានចូលទីត្រឹមត្រូវបានមួយហូខ្ញុំទៅជែកព្យាអូថាទៅអស្ចារ្យណាស់ដល់យកគេចូលខ្លួនឯងតែរឿងហ្នឹងយើងមិននិយាយយើងដឹងខ្លួនឯងអាហ្នឹងលក្ខណៈថាពេលមកត្រកស្អុយមួយស្អុយទៅបោះហ្នឹងគាត់ពេចមើលអានេះនៅតាមប្រទេសក្នុងប្រវត្តិចឹងហ៎ដូចជាគេហៀងនៅតាមប្រវត្តិហើយវិញគឺសោះស្បាយចឹងហ៎តែមិនផ្ដោតដល់ហ្នឹងតែយកក៏ហក់សាក់កត់មើលខ្លួនឯងហ្នឹងយកហ្នឹងខ្ញុំលើកបញ្ហាគ្រប់ប្រការបញ្ហាក៏នៅដាក់មុខហើយនៅយកបញ្ហាមួយទៀតនិយាយពីរឿងអ្នកជ្រុលនិយមមួយចំនួនគាត់
លក្ខណៈថាគំនិតបុរាណលឹមជ្រុលគាត់ឃើញក្មេងៗដែលចំនួនប្រើគាត់ធ្វើអីដែរខុសពីតែស្ងាត់ចាស់ចាស់ពីមុនគាត់គិតថាក្មេងកំពុងស្អីអញ្ចឹងដឹងស្អីតែគាត់ឃើញថាកាប់តើអ្វីដែលគាត់គិតអ្វីដែលគាត់ធ្វើអ្វីដែលគាត់ចូលឃើញក៏អាចបង្កដែរគាត់តែឃើញក្មេងៗម្នាក់ម្នាក់ឬក៏មួយចំនួនតូចធ្វើឲ្យខុសគាត់វាយក្មេងទាំងអស់ចំនួនដល់ឡើយស្អីចឹងគាត់គិតថាក្នុងនោះមានកូនឆៅក៏ដែរតែអ្នកគាត់ចឹងអាចមានបច្ច័យដែរនិយាយទៅដល់អាហ្នឹងបញ្ហាតូចតាចទេមួយទៀតបងមកថាខ្ញុំលើកឧទាហរណ៍មួយទៀតតាក់ទងទៅនឹងគ្រូប៉ែតប៉ែតមានច្រើនណាស់ហើយដល់ស្រាប់ប៉ែតរងមិនបានណាគាត់ថាយើងត្រូវចំណាយពេលរៀនច្រើនអត់ធ្វើច្រើនវាសមស្របតើនឹងតម្លៃនៃការខំតស៊ូឲ្យរៀនប៉ែតមកចប់អត់មានច្រើនណាស់លក់ស្រែលក់ដីលក់អត់ច្រើនណាស់មានអ្នកមានជីវភាពងងក៏ត្រូវដូចដែរហើយតើបើគាត់បានរៀនច្រើនមិនងាយទេថាគាត់បានច្រើនគាត់ច្រើនយល់ហត់ប៉ុន្តែពេលគេរៀនចាប់គេបានសំណុកដែរគឺទូធានិយាយត្រង់មិនដឹងថាប៉ុន្តែមានអ្នកមួយចំនួនគាត់និយាយតែចេះស្អីបែតឡងមកឃើញតលុយស្អីណាចេះចុះដោយសារឯងឃើញព័ត៌មានបែតមួយចំនួនតូចមួយចំនួនតូចតែគាត់មិនគ្រប់ក្រុមសិលធម៌ជាបែតគាត់មើលឃើញតលុយតែអត់ឲ្យលុយមុនគាត់មើលជំងឺដែរមួយចំនួនតូចឬក៏មួយចំនួនចុះនិយាយមិនមួយចំនួនតែមិនដឹងប៉ុន្មានទេគាត់ឃើញតែប៉ុណ្ណឹងគាត់វាយលើកថាប៉ែតឡងនឹងស្អីមើលឃើញតែលុយតែគាត់ពេញតែឃើញថាប៉ែតអស់អស់មួយចំនួនច្រើនតែតែគាត់មើលឃើញគាត់ឃើញតែមួយចំនួនតូចហើយគាត់វាយលើតទាំងអស់គាត់ពេញតែថាគាត់មានល្អមានអាក្រក់ការងារឯកដោមិនថាគឺបង្រៀនគឺបង្រៀនពីការងារដែលសុចរិតបំផុតនិយាយត្រង់នៅលក្ខណៈថាអ្នកខាងព្រៀនបដៅគេនៅតែមានគេទៀតជានឹងពេញចិត្តខ្ញុំក៏មិនគ្រប់គ្រងបង្រៀនខ្លាំងជាងគេបងអស់ភាសាចំណេះវិជ្ជាទឹកដើមធំហើយអបតុមយើងប៉ុន្តែនៅមានតែឌីលទេសាអីចំណុចអវិជ្ជមានមួយចំនួនតូចហើយពីគ្រូមួយចំនួនតូចតែគាត់ឌីលគាត់គ្រប់ទាំងអស់ការងារកងនៅតាគាត់ក៏ចឹងដែរការងារអីក៏ដោយមិនថាការងារណាគឺទាំងអស់មកចឹងនិយាយថាសង្គមយើងបច្ចុប្បន្នចិត្តប្រើទស្សនៈតរៃបានតស្អុយមួយស្អុយទាំងអស់ហ្នឹងតែអ្នកអស់គាត់ខ្ញុំអូខេអញ្ចឹងសម្រាប់ការគិតរបស់ខ្ញុំវានៅមានច្រើនទេតែខ្ញុំអត់ចង់និយាយច្រើនព្រោះវាមិនដែលដែរទេគាត់យើងខុសគ្នាលើឧទាហរណ៍ទេចំណែកអ្នកនេះអាចផ្ដល់ជំនឿហើយអ្នកនេះសាកគិតមើលតើបើខ្ញុំគិតទៅខុសអាចកុំមិនខាងក្រោមបានអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺចប់តែប៉ុណ្ណេះសូមអរគុណសូមទោសដល់ខ្ញុំបាត់ស្ពះបានតែបែបខាងនេះចប់កាន់ទូសា